សួស្តីសិស្សទាំងអស់គ្នាសាជាថ្មីម្ដងទៀតលោកគ្រូសូមចែករំលែកគំនិតអប់រំខ្លីមួយមុនលោកគ្រូចេញទៅប្រជុំជាភាសាអង់គ្លេសគំនិតអប់រំនេះលោកគ្រូយល់ឃើញថាត្រឹមត្រូវហើយលោកគ្រូនឹងទាញទិដ្ឋភាពមួយទៀតផ្សារភ្ជាប់ជាមួយនឹងការអប់រំផ្នែកពុទ្ធសាសនារបស់យើងអត្ថបទជាភាសាអង់គ្លេសហ្នឹងគេបានសេថា when you talk you are only repeating what you already know. When you talk, you are only repeating what you already know. But if you listen, you may learn something new. When you talk, you are only repeating what you already know. But if you listen, you may learn something new. យើងបកជាភាសាខ្មែរគឺមានន័យថាប្រសិនណាបើអ្នកនិយាយអ្នកកំពុងតែនិយាយឡើងវិញនៅអ្វីដែលអ្នកបានដឹងពេលដែលយើងនិយាយគឺយើង repeat នៅអ្វីដែលយើងបានដឹងតែប៉ុណ្ណោះ But if you listen, ប៉ុន្តែប្រសិនណាបើអ្នកស្ដាប់ you may learn something new យើងនឹងអាចរៀនរឿងថ្មីៗបានច្រើនអញ្ចឹងខ្លឹមសារនៃគំនិតអប់រំនេះគឺអាចឲ្យយើងយកទៅអនុវត្តបានយើងអាចយកមកពិចារណាបានទីមួយយើងត្រូវគិតបែបនេះជាលក្ខណៈធម្មជាតិរបស់មនុស្សយើងយើងមានមាត់មួយយើងមានត្រចៀកពីរការដែលយើងមានមាត់មួយត្រចៀកពីរនោះមានន័យថាយើងគួរតែស្ដាប់ឲ្យបានច្រើនជាជាងការនិយាយអញ្ចឹងសូមព្យាយាមធ្វើជាបុគ្គលស្ងៀមស្ងាត់ដោយស្ដាប់ច្រើនជាងការនិយាយប៉ុន្តែសំណួរយើងសួរតបមកវិញថាតើពេលណាដែលយើងត្រូវនិយាយយើងនឹងនិយាយនៅពេលណាដែលសម្ដីរបស់យើងគោរពទៅតាមធៀបសំចំនួន5ដែលគេប្រើពាក្យថាសម្មាវាចាណាសម្ដីត្រឹមត្រូវទី1សម្ដីដែលយើងនិយាយហ្នឹងត្រូវតែជាសម្ដីពិតទី2សម្ដីដែលយើងនិយាយហ្នឹងត្រូវការត្រូវពេលវេលាទី3មានប្រយោជន៍ទី4សម្ដីរបស់យើងហ្នឹងប្រោះប្រសារនឹងទី5សម្ដីរបស់យើងនឹងពោពេញទៅដោយខ្លឹមសារមេត្តាធម៌ឬមេត្តានៅក្នុងការប្រព្រឹត្តជាសម្ដីរបស់យើងលោកគ្រូលើកឧទាហរណ៍មួយក្នុងចំណោម5នឹងចោះសួរថាតើការនិយាយត្រូវការនឹងនៅពេលណាឧទាហរណ៍នៅក្នុងកិច្ចប្រជុំមួយថ្នាក់ដឹកនាំរបស់យើងលោកលើកអំពីបញ្ហាណាមួយដែលលោកស្នើសុំយោបល់ពីយើងអញ្ចឹងយើងសួរថាបញ្ហាដែលថ្នាក់ដឹកនាំរបស់យើងបានលើកវាចំនឹងជំនាញរបស់យើងដែលយើងត្រូវគ្រប់ជួនយោបល់លោកហើយសួរថាបើយើងនៅស្គៀមតើករណីនឹងវាចំណេញទេវាអត់ចំណេញទេអញ្ចឹងការដែលយើងលើកអំពីយោបល់របស់យើងគ្រប់ជួនថ្នាក់ដឹកនាំនៅពេលដែលលោកយកចំណុចមួយនឹងស្នើសុំយោបល់ពីយើងការនិយាយនេះយើងហៅការនិយាយត្រូវការត្រូវពេលត្រូវវេលាហើយមានប្រយោជន៍ទៀតបាទអញ្ចឹងលោកគ្រូសូមចែករំលែកខ្លីប៉ុណ្ណឹងចុះមុនទៅប្រជុំសូមអរគុណ